បាទសូមគោរពជម្រាបសួរប្រិយមិត្តដែលកំពុងតែទស្សនានៅក្នុងបណ្ដាញសង្គម Facebook និង YouTube ទាំងអស់ជាទីគោរពនិងរាប់អានបាទថ្ងៃនេះខ្ញុំមានសារមួយដ៏សំខាន់បាទក្នុងចំណោមសារជាច្រើនទៀតបាទដើម្បីជម្រាបជូនពុកម៉ែបងប្អូនអ្នកស្ដាប់ធ្វើការស្វែងយល់តាមការគួរផងដែរបាទឥឡូវនេះចង់ដឹងថាតើព្រឹកនេះលោកពូដែលកំពុងតែអង្គុយនៅជិតខ្ញុំនេះអញ្ជើញមកពីខេត្តណាហើយមានសារអ្វីចង់ចែកចម្លែកទៅកាន់ជនរួមជាតិទាំងអស់នោះបាទជំហានដំបូងសូមជម្រាបសួរលោកពូបាទលោកពូសូមណែនាំឈ្មោះបន្តិចមកលោកពូមានឈ្មោះអីហើយមានទីលំនៅដល់ណាបាទខ្ញុំឈ្មោះយេតអឿននៅភូមិព្រៃតូចឃុំព្រៃដាច់ស្រុកដាច់ខេត្តកណ្ដាលខេត្តកណ្ដាលយើងនេះណាបាទហើយចង់ទាញអារម្មណ៍លោកពូមកខាងក្រោយបន្តិចកាលពី7ឆ្នាំមុនបាទលោកពូអញ្ជើញមកខាងទទួលសេវានៅខាងក្រុមហ៊ុនសុខភាពព្រៃតងតើលោកពូមានជំងឺអីហើយផលលំបាកហ្នឹងយ៉ាងម៉េចដែរថាជំងឺហ្នឹងគេខ្ញុំទៅអេកូហ្នឹងពេទ្យគេថាខ្ញុំកាត់គីណានឹងកម្រងនោមហ្នឹងគីកម្រងនោមបាទហ្នឹងអេកូនៅស្រុកបាទនឹងស្រុកហ្នឹងបាទបាទហើយក្រៅពីហ្នឹងមានអីផ្សេងទៀតទេគេថាមានថាគីនឹងកម្រងនោមនឹងបាទហើយគីនឹងវាបង្កផលលំបាកយ៉ាងម៉េចដែរដែលលោកពូការចុកចាប់រួយចុកចាប់ហូបពីការស្មានចុកចាប់ហូបថាចុកនៅត្រង់ណានេះលោកពូនៅលើថ្ងាសយើងនេះអត់ទេកន្លែងថ្ងាសហ្នឹងអត់អត់ចុកមកពីក្រោយវិញខ្នងហើយនឹងចកេះហើយនឹងជើងជើងមកខាងចុកហ្នឹងចុកតិចតិចចុកខ្លាំងលោកពូព្រៀបប្រហែលហ្នឹងបងរលេខដាក់អត់មានលេខដាក់ប្រហែលទេឈឺណាស់ហើយដល់ពេលចុកអញ្ចឹងលោកពូមានឲ្យកូនអីជន់ឬក៏គ្រួសារជន់អីបាត់ទេនិយាយពីពេញខ្យល់វិញយកមករើតយកមកលាបនោះសពមុខអត់បាត់ទេដូចថាលាបអានេះវាក្តៅតែស្បែកហើយដល់ពេលលោកពូមានជំងឺអញ្ចឹងលោកពូទៅបានរកសេវាអីខាងណាខាងណីទៅកន្លងមករៀងថាទៅអូសេវាហ្នឹងវាច្រើនកន្លែងណាស់ដែរលោកអញ្ចឹងបាទមកភ្នំពេញនេះមកដែរណាមកប្រហែលពេទ្យទេបើយើងសរុបលេងកុំសរុបទៅនោះមកចូល6 7ពេទ្យកន្លែងហើយ7កន្លែងដែរបាទហើយផលលំបាកនេះបើតាមរៀបរាប់លំបាកច្រើនហើយចូលដូចជាដើរទៅបន្ទប់ទឹកឬក៏ធ្វើការឬក៏ជិះកង់ម៉ូតូអីបានទេបើបានដល់នោះមិនទេព្រោះបើខ្ញុំសម្រាប់នឹងកាទេលនឹងបើថាគ្មានអ្នកណាជួយទាញដៃទាញជើងឡើងនៅមួយថ្ងៃបើងាយនៅមួយថ្ងៃបើងាយហើយនៅក្នុងកំឡុងពេលដែលកំពុងពិបាកកំពុងតែឈឺធ្ងន់នឹងអ្នកភូមិអ្នកផងគ្រួសារបងប្អូនគេមានអារម្មណ៍មិនទេគេមកមើលគេមកមើលខ្ញុំនឹងបងប្អូនកូនក្មួយអីហ្នឹងចាស់ចិត្តខាងគេថាខ្ញុំដូចថាគ្មានអ្នកណាមើលជាទេវាអស់ជំរឿហើយវាច្រើនកន្លែងណាហើយម្នាក់ម្នាក់សង្ស័យបើផ្ដល់នៅអាភាពអស់សង្ឃឹមឃើញសភាពការជំងឺលោកពូបាទគេថាដូចថាគេថាមិនដឹងអ្នកណាមើលជាគេតនេះថាដូចវាអត់10គេថាមានជាមួយបាទបាទហើយក្រោយពីនឹងដឹងយ៉ាងម៉េចថានៅខាងបៃតងមានទទួលព្យាបាលជំងឺខ្ញុំនឹងបើករយោនឹងរាល់ថ្ងៃរាល់ពេលបើករយោរាល់ថ្ងៃហើយមកឆ្នាំហើយមកទទួលសេវាខាងលោកគ្រូប្រហែលថ្ងៃដឹងធូរខ្ញុំ20ថ្ងៃដឹងធូរធូរច្រើនហ្មងបាទដឹងថាធូរនឹងធូរយ៉ាងម៉េចដែរធូរដូចថាដឹងខ្លួនឯងនឹងថាធូរហើយជានឹងហ្មងដូចថាវាស្រាលខ្លួនស្រាលខ្លួនហើយទៅបន្ទប់ទឹកកើតលើកដៃលើកជើងឲ្យធ្វើការកប៉ិចកប៉ុកឲ្យដូចថាមិននេះដូចលើកហើយចុះអាចុកនោះអាចុកដែលយើងទ្រាំមិនបាននោះមិនដែរដូចថាវាវាស្រាលវាស្រាលទៅបងថាឈឺដែរគាត់ថាគេថាឈឺស្រាលបាទបាទបាទវាអត់ឈឺធ្ងន់ដូចពីមុនបាទបាទបាទឃើញថាពិតជាពិសេសពិសាណាស់តែរយៈពេល20ថ្ងៃដឹងប្រសិទ្ធភាពហើយមកទទួលបើតាមខ្ញុំដឹងដូចជាមិនបាន3ខែល្អមែនទេបាទបាទបាទ2ខែខ្ទង់2ខែជាង2ខែជាង2ខែជាងឃើញថាមកដល់ថ្ងៃនេះជិត2ឆ្នាំទៅហើយបើតាមដែលខ្ញុំមើលក្នុងបញ្ជីណាហើយចុះថ្ងៃហ្នឹងមកថែទាំខ្លួនឯងឬក៏ជាវផលិតផលឲ្យអ្នកណាដែរទេមកថ្ងៃហ្នឹងគ្រូយកទៅឲ្យយាយឲ្យយាយគ្រួសារឲ្យគ្រួសារគ្រួសារខ្ញុំហ្នឹងឲ្យបាទគ្រួសារហ្នឹងមានជំងឺអីដែរជួយជម្រាបដល់ពីមុនមកហ្នឹងមិនដូចខ្ញុំទេជំងឺវាខុសគ្នាកាពះពោះវៀនកាពះពោះវៀនហើយនឹងញ័រដៃញ័រជើងហ្នឹងហើយនឹងកោសខ្យល់មួយថ្ងៃមួយថ្ងៃហ្នឹងរាប់ភ្លេចហើយមកនោមវិញគ្រូមកយប់8 9ដងបត់ជើងតូចញឹកបាទអូតម្រងនោមទៀតហើយនឹងកាពះគាត់បត់ជើងធំម្ដងម្ដងចំណាយពេលវេលាប្រហែលនាទីដែរចូលកន្លះម៉ោងតិចហ៎ ទេកន្លះម៉ោងតិចហើយ3 4ថ្ងៃបានបត់ម្ដងបាទជួនកាលមួយអាទិត្យអីបានបត់ម្ដងមួយអាទិត្យបានបត់ម្ដងមកគ្រាប់ហ្នឹងបើនិយាយទៅគឺកាពះពោះវៀនគាត់ធ្ងន់ធ្ងរមែនទែនហើយមកគិតមកដល់នេះមកដល់ថ្ងៃហ្នឹងមកយកឲ្យគាត់កន្លះខែកន្លះខែហ្នឹងប៉ុន្មានដងហ៎មក3ដងសារហ្នឹង3ដងលើកនេះបាទនិយាយទៅ2ដងគាត់ហូបហើយមិនថា2ដងស្មើ1ខែម្ដងកន្លះខែណាហើយចុះគាត់ហូបមួយខែហ្នឹងមានអាពីមុនបត់ជើងមួយយប់ចូលចិត្ត10ដងតាំងពីអាញ័រទ្រូងតាំងពីអាកោខ្យល់យ៉ាងម៉េចយ៉ាងទាំងអស់ហ្នឹងទេឥឡូវហ្នឹងបានធូរច្រើនបានធូរច្រើនណាផ្ដាំតាមខ្ញុំមកឲ្យប្រាប់គ្រូផងថាអានេះពវាហ្នឹងធូរច្រើនជាងគេមកបងខ្ញុំហ្នឹងប្រាប់ហើយចាប់បត់ជើងឲ្យស្រួលវិញអស់ណាបត់ជើងហ្នឹងទម្លាប់ដូចថាពីមុនបត់ជើងតូចហ្នឹងមកយប់7 8ដងអញ្ចឹងនៅ2ដង3ដងច្រើនបាទបាទធូរបាទឃើញថាល្អប្រសើរមែនតើញ័រដៃញ័រជើងអាងឹតមុខហ្នឹងក៏បាត់បាត់អស់មួយចំនួនបាត់អស់មួយចំនួនធំដែរបាទហើយថ្ងៃនេះមកយកលើកទី3កន្លះខែលើកទី3បាទអរគុណណាស់បាទឃើញថាពិតជាពិសេសពិសាលមែនតើលោកពូទី1ជោគជ័យសម្រាប់ខ្លួនលោកពូផ្ទាល់ទី2សម្រាប់គ្រួសារបីបាត់តែមិនទាន់100%ក្តីក៏យើងក៏មានក្តីសង្ឃឹមថាទៅតែមួយខែនេះបានធូរភាគរយច្រើនតែមែនតើបានធូរបាទឥឡូវនេះកំពុងតែហូបឈានដល់100%បាទចុងក្រោយនេះបើសិនជាប្រិយមិត្តរបស់យើងចង់សួរព័ត៌មានពីលោកពូជាក់ស្ដែងបាទលោកពូអាចជំរាបលេខបានទេបាទខ្ញុំអត់សូវចាំទេលេខទូរស័ព្ទខ្ញុំបាទមាននៅក្នុងក្រដាសហ្នឹងលេខលោកពូគឺ096 51 99 892បាទបើសិនជាទស្សនិកជនប្រិយមិត្តរបស់យើងចង់សួរព័ត៌មានលោកពីលោកពូបន្ថែមអាចតាក់ទងបានបាទអរគុណណាស់ដោយសារពេលវេលាមកដល់ទីបញ្ចប់ខណៈពេលនេះខ្ញុំបាទលីផេងបាទសូមថ្លែងអំណរគុណដល់លោកពូយ៉ាងជ្រាលជ្រៅបាទជូនពរឲ្យលោកពូទទួលបានជាសះស្បើយពីជំងឺឆាប់ឆាប់ជាពិសេសគ្រួសារដែលកំពុងទទួលសេវាកម្មពីក្រុមហ៊ុនសុខភាពបៃតងផងដែរខណៈពេលនេះខ្ញុំបាទដែលជាតំណាងឲ្យក្រុមហ៊ុនព្រមទាំងជាមួយលោកពូសូមអរគុណសូមគោរពលា